Full MV កម្រិតអន្តរជាតិប្លែកអារម្មណ៍ចម្រៀងរ៉េបដ៏អស្ចារ្យ Cambo Rapper ចេញផ្លូវការហើយទីបំផុត Full MV កម្រិតអន្តរជាតិចម្រៀងដ៏អស្ចារ្យ Cambo Rapper បានចេញជាផ្លូវការហើយសម្រាប់បងប្អូនទស្សនាកំសាន្តអារម្មណ៍បន្ទាប់ពីបានផលិតនិងកាត់តយ៉ាងយកចិត្តទុកដាក់ពីអ្នកជំនាញជំនាញប្រចាំផលិតកម្ម Galaxy Navatra នៅក្នុង MV ចម្រៀង Cambo Rapper ផងដែរគឺមានលក្ខណៈពិសេសជាច្រើនមិនត្រឹមតែមានគ្រូបង្វឹកចំនួន4រូបដែលមានទេពកោសល្យខាងផ្នែកចម្រៀងរាប់ឆ្នាំបានពួតដៃគ្នាច្រៀងក្នុងបទចម្រៀងតែមួយប៉ុណ្ណោះទេសូម្បីតែអត្ថន័យនៅក្នុងបទចម្រៀងនេះក៏បញ្ជាក់គ្រប់បែបយ៉ាងពីការចូលរួមនិងការផ្ដល់ប្រយោជន៍យ៉ាងច្រើនដែលតម្រង់ផ្លូវរបស់បេក្ខជនដែលមានបំណងចង់ក្លាយជាតារាចម្រៀងរ៉េបអាជីពយ៉ាងពិតប្រាកដពីកម្មវិធីប្រឡងចម្រៀង Cambo Rapper អ្វីដែលកាន់តែអស្ចារ្យនៅក្នុង MV ចម្រៀង Cambo Rapper ទាំងបច្ចេកទេសថតប្លង់និងរូបភាពមើលទៅត្រជាក់ភ្នែកចម្លែកអារម្មណ៍ជាពិសេសការសម្ដែងនិងការច្រៀងរបស់គ្រូបង្វឹកទាំង4រូបខាងលើគឺពិតជាវ៉ាវគួរបញ្ជាក់ផងដែរថាកម្មវិធីប្រឡងចម្រៀង Rap Cambo Rapper គឺចាប់ផ្ដើមដំណើរការប្រកួតសប្តាហ៍ទី1នៅថ្ងៃទី24ខែតុលាឆ្នាំ2025និងផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ CTN ចាប់ពីម៉ោង8តទៅគ្រូបង្វឹកទាំង4រូបមានដូចជាកញ្ញាតនច័ន្ទសីមាលោក Tempo Tris លោកប្រុសឡានិងលោកសង្ហានឹងចាប់ផ្ដើមបេសកកម្មជ្រើសរើសបេក្ខជនដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីយកមកដុសខាត់សមត្ថភាពបន្ថែមដើម្បីក្លាយទៅជាតារាចម្រៀងរ៉េបអាជីពតោះទៅទស្សនា Full MV ចម្រៀង Cambo Rapper ទាំងអស់គ្នាធានាថា MV ចម្រៀងនេះពិតជាអស្ចារ្យកើតចេញពីការច្នៃប្រឌិតកូនខ្មែរពិតៗ។